ឥឡូវយើងបានយល់ដឹងពីការធ្វើបេមិនថាវាល្អហើយឥឡូវយើងមកយល់ដឹងវិធីការនៅស្រីបិទសាំងអស់នេះណាហើយវីដេអូនេះបើខកខលណាជួយបន្ថែមជួយអីផងគឺហ្នឹងហើយដូចយើងតែមានខកឥឡូវយើងស្រីអស់នេះមុនយើងស្រីបេសាំងគឺយើងត្រូវប្រឆាំងតោក្តោសិនបន្ថែមតោនេះឆែកក្តោចាប់ហើយឥឡូវយើងចុចទេដល់ផងហើយមកស្គាល់ដល់ផងមុនយើងស្រីបេសាំងស្រីខ្យល់អាកាសរបស់វាហ្នឹងគឺយើងត្រូវមូក្រំទីវាឡើងសិនមូចូលយើងមូលឲ្យចូលមូលយិញវិញកន្លះជុំមូលចេញតិចជុំមកជុំហ្នឹងណាមូលចេញតិចលេងគឺវាឡើងតាមហ្នឹងគេឥឡូវគឺយើងបានសេរីបែនសាំងហើយហើយដូចនិយាយអញ្ចឹងគឺឥឡូវយើងបន្តយើងឆាសាក់មកអូខេឥឡូវឆេះស្រួលបលាត់ឥឡូវយើងបលាត់យើងឆាសាក់មើលមកទុំឆេះអូខេគឺយើងសេរីបែនសាំងគឺមុនយើងសេរីគឺយើងអើយមូម៉ាស៊ីនវាឡើងសិនហ្នឹងហើយសេរីក្រង់ទីវាឡើងឬខ្ពួនតិចដល់ហើយយើងមូសាំងចូលមុខមុខចោលចូលហ្នឹងមុខចោលចូលពឺដល់អស់ហើយពឹបណាដល់ពេលវាចិត្តរលត់ពឹបមើលឡាចិត្តរលត់យើងមូលជិញវិញកន្លះចុំឬមួយមកចុំណាយើងដេញចុំវាដេញចុំដេញដេញមូលកាន់តែមូលមូលយើងរកកន្លែងណាដែលកម្លាំងម៉ាស៊ីនដែលវាឡើងមកងាងហ្មងណាបើម៉ូតូនេះគាត់សរមហ្នឹងយើងវាទៅប្រដាលទេយើងមូលយើងមើលកន្លែងណាដែលម៉ាស៊ីនវាងាងតែម្ដងដែលងាងបែបអត់ទេអត់យាអរិយបងយើងស្រីបែនសាំងយើងមូចូលយើងមូរងទីពោះយ៉ាមុំមុំក៏រងទីឡើងពោះណាដល់ពេលយើងមូសាំងចូលពឹបពឺភ្លឹបអារត់ក៏បានដែរដល់ពេលយើងមូចំអារត់ហ្នឹងហើយពឹបយើងមូសាំងជិញវិញមកចុំឬមួយកន្លះចុំមូជិញក្នុងកន្លះចុយយើងដេសាថ្មីដេសាថ្មីពឹបយើងមូដេញទៀតមូដេញដល់ពេលកាន់តែយើងមូជិញពឹបកាន់តែដល់ពេលយើងមូកន្លែងខ្ចង់ជិញណានេះមើលតែពេលយើងមូកន្លែងខ្ចង់ជិញពឹបសំលេងម៉ូតូយើងចាប់ដាំឡើងរហូតចាប់ដាំឡើងចាប់ដាំឡើងបែបហ្នឹងដល់ពេលយើងរត់តែមូជិញរត់សំលេងសិនឡើងមូជិញរត់តែសំលេងសិនឡើងយើងមូជិញរហូតបើយើងមូជិញខ្លាំងពេកទៅសំលេងសិនធ្លាក់វិញអាចមានន័យថាសាំងច្រើនអញ្ចឹងយើងមូចូលមូជិញមូចូលមូជិញរកកន្លែងណាដែលសំលេងម៉ាស៊ីននឹងហើយក៏រំពងសីម៉ាំងយើងឆ្លាក់សំលេងរំពងសីម៉ាំងមើលថារំពងសីម៉ាំងហ្នឹងគឺវាអើយដើរមិនដែរបើដើរបែបពឺតមូតមងអានឹងក៏ល្អមិនដើរផ្លឹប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 អាចមានថាបញ្ហានឹងបាបស៊ីខូចឬមួយបញ្ហានឹងសាំងច្រើនពេកអញ្ចឹងយើងសេរីចង់ឯណាដែលសំឡេងវាលឺងឬសំឡេងយីរំយើងសេរីចង់ត្រូវចង់ឲ្យលឺសំឡេងបែប
ងហ្មងណាគុំបែបកាន់តែមូចេញកាន់តែសំលេងធ្លាក់ណានឹងមានថាសាំងក្រោយហ្នឹងអញ្ចឹងណាអញ្ចឹងយើងសេរីឲ្យវាកន្លែងណាដែលសាំងដែលសំលេងម៉ាស៊ីនងាងឆ្មើហ្មងមិនមែនបាទអានេះធម្មតាយើងធ្លាក់ចេះធ្លាក់ចេះលពុបធ្លាក់មកចេះវិញអត់កោទេអញ្ចឹងយើងរកកន្លែងណាយើងរកមកកន្លែងណាចំប្រឡោះដាចចំប្រឡោះដាដើម្បីសំលេងសិននឹងអាកន្លែងនេះគឺកុំយួរហើយកន្លែងនេះកុំយួរបើមួយច្រើនពេកទៅវាធ្លាក់ក្នុងសិនវិញអញ្ចឹងយើងរកប្រកដាលនេះរកសំលេងដាក់សិនងាងអញ្ចឹងវិញហ្នឹងហើយអូខេអូខេមកអូខេអញ្ចឹងបងប្អូនមកហើយយល់ហើយការសំលេងខាងឥឡូវគឺហើយហើយយើងទៅដេមដល់ទៀតមើលហ្នឹងហើយមកជឿឆេះមូកាមើលឆ្លួតគឺកំឡុងតោបាទប៉ុណ្ណឹងទេយើងសេរីអាប៉ុណ្ណឹងទេហ្នឹងហើយក៏វីដេអូនេះកន្លែងចូលចិត្តឆែណាមួយប្រូហ្នឹងហើយបាយបាយអ្នកនេះជួបគ្នាវីដេអូក្រោយហើយម៉ូតូចង់បានថាម៉ូតូកូនចៅខ្ញុំធ្វើហើយហ្នឹងហើយធ្វើម៉ូតូកូនចៅខ្ញុំហើយដាក់ចៅដាក់អីបន្ថែមនេះដាក់អីបន្ថែមតិចណាម៉ូតូខ្ញុំដាក់ពុំណាមកដែរដាក់ខ្លួនឯងទៀតតោដាក់អ្នកទៀតតោរួមរួមទាំងអស់ហ្នឹងក៏រួមនឹងធ្វើម៉ូតូខ្ញុំហ្នឹងរួមរួមទាំងអស់ហ្នឹងចូលចិត្តមកលៀនជះធ្វើបងធ្វើអីឲ្យអស់ហើយអូខេបាយបាយអ្នកនេះអូខេឥឡូវយើងជិះអស់គ្នាចុះអត់ហើយមិនជីអាម៉ូតូនេះខុសស្តង់ខុសអីដែរឥឡូវខ្ញុំចេះស្តង់ចេះបាត់ហើយសិនឆ្ងាត់យើងសាក់ជីមើលថាវាឆ្លុះអត់វាឆ្លុះហើយវាលាត់អត់បើម៉ូតូសាំងច្រើនណាយើងមូបខំពុបដល់ពេលយើងមូហើយពុបដល់ពេលយើងលើកហ្គាវិញម៉ូតូគឺអាលាត់ភ្លឹបតែម្ដងអាហ្នឹងគឺសាំងច្រើនចំណាំមើលបងប្អូនតែយើងមូវិញសាំងច្រើនពុបម៉ូតូចូលលេខពុបមូមុំហិចមុំហិចពុបអញ្ចឹងទៅវាឆ្លុះវាលេខវាអលាត់ភ្លឹបហ្មងដល់ពេលយើងលេងមកលេងកាមហ្មងអលាត់ភ្លឹបហ្មងអានេះ GTX អា GTX GTX គេណាំតោះហ្នឹងតោបាក់រត់បោះហ្នឹងហើយអូខេបងប្អូនគ្នាមានប៉ុណ្ណឹងទេវីដេអូ